បាទចាប់អារម្មណ៍តាគឺការលើកឡើងពីសំណាក់អនុប្រធាននៃគណៈបកហ្វូនស៊ិនប៉ិចវិញគឺអាដាមសៃហៈក៏បានធ្វើការថ្កោលទោសយ៉ាងខ្លាំងផងដែរចំពោះតណ្ឌិតសមរង្ស៊ីដែលមានចេតនាចង់ផ្ដួលរំលំរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញទៅជារបបសាធារណរដ្ឋដោយអាដាមក៏បានអះអាងដែរថាតណ្ឌិតក្បត់ជាតិរូបនេះជាមនុស្សបានពឹងពាក់នឹងមានការប្រោះប្រណីរាប់មិនអស់ទេពីអង្គព្រះមហាក្សត្រដែរនោះនៅក្នុងកិច្ចសម្ភាសជាមួយនឹង BTV នៅថ្ងៃទី4ខែតុលានេះអាយដាមសៃហៈបានលើកឡើងថាតណ្ឌិតក្បត់ជាតិសមរង្ស៊ីជាមនុស្សអាត្មានិយមមិនបានគិតផលប្រយោជន៍ប្រជាជននិងប្រទេសជាតិជាធំនោះទេបានជាតណ្ឌិតរូបនេះបានអំពាវនាវឲ្យយោធានិងប្រជាពលរដ្ឋធ្វើការបះបោរផ្ដួលរំលំរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងប្រជាធិបតេយ្យសេរីភូប៉ាដាក់ជំនួសដោយរបបសាធារណរដ្ឋនិយមនោះហើយការអំពាវនាវនេះក៏សបញ្ជាក់ឲ្យឃើញថាតណ្ឌិតសមរង្ស៊ីពិតជាជនក្បត់ជាតិពិតប្រាកដនិងមិនបានស្រឡាញ់ប្រជាជនហើយនឹងប្រទេសជាតិពិតប្រាកដនោះឡើយរបបរាជានិយមដែលដួលទៅហើយវិលត្រឡប់មកជាលើកទី2ឆ្នាំ1993នេះជាប្រវត្តិសាស្ត្រដែលមានការបោះឆ្នោតរៀបចំដោយអន្តៈពេលនោះព្រះអង្គសម្ដេចក្រុមព្រះប្រធានគណៈបករាជានិយមហ្វុនស៊ិនប៉ិចទទួលបានអាសនៈ58គណៈបកប្រជាជនកម្ពុជាដឹកនាំដោយសម្ដេចហ៊ុនសែនបាន51អាសនៈយើងត្រូវការភីវា3ដើម្បីបញ្ចូលរបបរាជានិយមអាស្រ័យធម្មនុញ្ញហើយមានការអភិវឌ្ឍដល់បច្ចុប្បន្នភាពនេះស្រាប់តែមានបុគ្គលសំស៊ីលោកចង់ដូររបបរាជានិយមជារបបសាធារណរដ្ឋខ្ញុំសូមជម្រាបថារបបសាធារណរដ្ឋដែលទម្លាក់សម្ដេចរដ្ឋធរដ្ឋមហាទម្លាក់សម្ដេចតារបបរាជានិយមក្នុងឆ្នាំ1970នេះធ្វើឲ្យប្រជាជាតិអាចកម្ពុជាសិកខ្ទាំវិនាសសង្គ្រាមទៅក្នុងរវាងខ្មែរនិងខ្មែរឈានទៅរកទុកសោកវេទនាចំពោះនេះឈានទៅដល់ជំហានទៅដល់បល័យពុជសាសបុលកូតទី2នឹងវិលត្រឡប់មកវិញនេះក្នុងនាមឋានៈខ្ញុំជាអនុប្រធានគណៈបព្វហ្វុនស៊ិនប៉ិចនិងជានាយកកតការឡៃខ្ញុំសូមពុំគ្រប់គ្រងអំពីបញ្ហាបុគ្គលដែលលោកយកបុគ្គលផ្ទាល់ខ្លួនយករឿងផ្ទាល់ខ្លួនជាងធំជាងឧត្តមភាពរបស់ប្រទេសជាតិទី1ទី2ខ្ញុំសូមរំលឹកថាក្នុងឆ្នាំ1993របបរាជានិយមអាស្រ័យធម្មនុញ្ញចូលមកហើយសួរថាឯកឧត្តមបានធ្វើតួនាទីជាស្អីជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុក្នុងរបបរាជានិយមអាស្រ័យធម្មនុញ្ញមែនទេដែលចែកក្នុងជាប់កម្ពុជាហើយឥឡូវនេះខ្លួនពុំបានធ្វើអីទាំងអស់ប្រែជាថាចង់ដូររបបទៅរបបសាធារណរដ្ឋតតចលរបបរាជានិយមដើម្បីឈានទៅរកពលពតទី2មែននេះគឺសំណួរដែរនេះក៏មិនយកប្រជារាស្ត្រធ្វើជារនាំងលេងសើចព្រោះអាយុជីវិតរមោមបានមកដល់បច្ចុប្បន្នភាពនេះអភិវឌ្ឍមកដល់បច្ចុប្បន្ននេះដោយមានការសន្តិភាពដោយមានស្ថិរភាពដោយមានការអភិវឌ្ឍធ្វើឲ្យប្រជាពលរដ្ឋល្អឡើងសេដ្ឋកិច្ច GDP ល្អឡើងបន្តិចម្ដងមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ិនប៉ិចរូបនេះបានចំអកឲ្យតណ្ឌិតសមរង្ស៊ីផងដែរថាកាលពីក្នុងឆ្នាំ2013គណៈបកតណ្ឌិតសមរង្ស៊ីបានស្រែកចង់បដូររបបគណៈដែលគណៈបកខ្លួនទទួលបានសម្លេង
55អាសនៈនៅក្នុងរដ្ឋសភាហើយបានប្រាប់ឲ្យប្រជាពលរដ្ឋថាខ្លួនមិនចូលក្នុងរដ្ឋសភានោះទេប៉ុន្តែមិនទាន់បានប្រមាណផងបើជាក្រុមតន្ត្រីសំរងស៊ីចូលក្នុងរដ្ឋសភាដោយខ្លួនឯងទៅវិញហើយពេលនោះក៏បានយាងព្រះមហាក្សត្រមកប្រថាប់ត្រាដើម្បីទទួលស្គាល់ពួកផងខ្លួននេះពេលនោះផងដែរពីកាលណាលោកគង់នៅខ្ពស់លោកជាអញ្ញាក្រាលកូនចៅលោកទាំងអស់លោកជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញតែជាច្បាប់កំពូលនៃជាតិដូច្នេះអ្នកណាក៏ប៉ះមិនបានដែរតែមានច្បាប់ហើយលោកថាលោកអត់ជាអាយ៉ងលោកចោះលោកជាអាយ៉ងខ្ញុំសួរទៅវិញថាពេលឯកដំបាន55អាសនៈឯកដំបានសភាមិនចូលហើយចូលសភាជាងព្រះមហាក្សត្រទៅប្រថាប់ទទួលស្គាល់ហើយពេលលោកធ្វើដល់លើកធ្វើអ្វីដែលមិនប្រក្រតីលោកចោះដល់លើកព្រះមហាក្សត្រលោកទាញព្រះមហាក្សត្រមកឲ្យមកលេងល្បែងនយោបាយជាមួយឯកដំខ្ញុំក្នុងឋានៈជាអ្នករាជានិយមរូបដែរមិនសូមថ្កល់ទោសចំពោះបុគ្គលឯកដំសៃហៈក្នុងនាមជាមន្ត្រីគណៈបកដែលគោរពស្រឡាញ់របបរាជានិយមនិងជាប្រជាប្រដ្ឋខ្មែររូបឯកដំបានធ្វើការថ្កោលទោសយ៉ាងខ្លាំងនៅបានអំពីនឿដល់ភៀកគីពាក់ព័ន្ធទាំងអស់ត្រូវចាប់ខ្លួនតន្តិតរូបនេះមកផ្ដន់ទាទោសឲ្យបានខាងតែបានគណៈឯកឧត្តមបានអះអាងថាព្រះមហាក្សត្រគឺជាព្រះជាស្តារបស់ប្រជាជនគ្រប់រូបនិងជាប្រមុខរដ្ឋដែលគ្មានបុគ្គលណាប៉ះពាល់ហើយនឹងប្រមាថបានជាដាច់ខាតស្របទៅតាមរដ្ឋធម្មនុញ្ញដែលបានចែងមកនោះ